ឥឡូវយើងមកមើលពីវិធីអ៊ុតកអាវណាចាំពេលដែលយើងដានហើយយើងអ៊ុតវាឲ្យសំប៉ែតចាបងប្អូនទាំងអស់គ្នាពេលដែលយើងអ៊ុតបែបនេះហើយចាយើងទៅមើលពីវិធីដេម្ដង